សួស្តីប្រិយមិត្តមិត្តអ្នកអាននៃគេហទំព័រព័ត៌មាន kshub.net ថ្ងៃនេះគេហទំព័រយើងខ្ញុំមានកិត្តិយសបាននាំអារម្មណ៍មិត្តអ្នកអានមកជួបជាមួយនឹងលោកអគ្គនាយកក្រុមហ៊ុនឡានក្រុងវិរៈបុណ្យធម្មដែលជារថយន្តក្រុងដ៏ល្បីល្បាញមួយដែលបានដឹកអ្នកដំណើរពីភ្នំពេញទៅកាន់ខេត្តនានាពិសេសនោះគឺមានឡានរត់ពេលយប់ដែលនេះពេលកន្លងមកយើងបានទទួល comment ពីមិត្តអ្នកអានថាការធ្វើបែបនេះចំណេញពេលវេលាច្រើនហើយពួកគាត់អាចទៅដល់ពេលវេលាអីទៅទិញអីវ៉ាន់អីបានលឿននៅពីខេត្តមួយមួយឬក៏ឆ្លងទៅដល់ប្រទេសថៃផងដែរអញ្ចឹងថ្ងៃនេះយើងបានជួបជាមួយលោកលោកនឹងបង្ហាញពីនៅប្រវត្តិរបស់លោកក៏ដូចជា concept ក្នុងការបើកមុខរបស់រ៉ូស៊ីរបស់លោកតាំងពីដើមមកអញ្ចឹងយើងសូមជម្រាបសួរលោកសួរវរៈបាទបាទជំរាបសួរប្រិយមិត្តរបស់ KQ ទាំងអស់ដែលមានដែលបានស្ដាប់នៅព័ត៌មានរបស់ KQ ក៏ដូចជាបានអាននៅគេហទំព័ររបស់ KQ បាទបាទអរគុណណាស់លោកសុវរៈមុននឹងចូលដល់នៅប្រវត្តិខ្លះៗរបស់លោកនោះជំរាបមិត្តអ្នកអានបន្តិចសិនថាលោកសុវរៈលោកកើតនៅក្នុងឆ្នាំ1981ជាអ្នកស្រុកស្ទោងខេត្តកំពង់ធំយើងនេះទេមិនថានៅខេត្តដែលនៅចំកណ្ដាលនៃប្រទេសរបស់យើងហើយលោកគឺជាកូនទី3នៅក្នុងគ្រួសារហើយលោកសុវរៈសូមលោកបង្ហាញពីប្រវត្តិខ្លះៗបានទេពាក់ព័ន្ធជាមួយនឹងការសិក្សានិងការធ្វើការងារដែរបាទបាទពេលខ្ញុំមានស្រុកកំណើតនៅស្រុកស្ទោងខេត្តកំពង់ធំហើយតាមពិតទៅខ្ញុំជាគ្រួសារកសិករម្នាក់តែមានជីវភាពពេលដែលខ្ញុំពីក្មេងតាមពិតគ្រូសាខ្ញុំគាត់ជីវភាពទូធានៅស្រុកគាត់ទូធាជាងគេទៅសារម៉ាក់ខ្ញុំគាត់អ្នកដូរលុយលោកមាហើយប៉ារបស់ខ្ញុំហ្នឹងក៏គឺជាប្រធានមន្ត្រីក្រសួងឃោសនាតែដល់ពេលនៅឆ្នាំ1994-95អញ្ចឹងពេលហ្នឹងម៉ាក់ខ្ញុំគាត់រស់ស៊ីខាក៏រស់ស៊ីខាតសាគាត់វិញ្ញោទៅលើឈូកនឹងស្រូវអញ្ចឹងទៅពេលនោះគ្រូសាខ្ញុំខ្លាចជាគ្រូសាធម្មតាមួយពេលហ្នឹងគាត់ទីតក្រវិញហើយប៉ាខ្ញុំធម្មតាប្រាក់ខែជាមន្ត្រីរាជការក៏អត់មានច្រើនទេអញ្ចឹងហើយឆ្នាំ1996ជាឆ្នាំមួយដែលខ្ញុំបាយគ្រូសាអស់ម៉ាក់ខ្ញុំក៏ទៅនៅកោះកុងហើយប៉ាខ្ញុំគាត់មកភ្នំពេញហើយគាត់មកភ្នំពេញនេះគាត់បើជាម៉ៅការសំណងហើយម៉ាក់ខ្ញុំហ្នឹងក៏ទៅកោះកុងហ្នឹងគាត់លក់ផ្លែឈើទៅហើយបងប្រុសទី1ខ្ញុំហ្នឹងក៏ខ្ញុំមានបងប្អូន4នាក់អញ្ចឹងបងប្រុសទី1គាត់មកធ្វើការនៅភ្នំពេញហើយអំឡងពេលឆ្នាំហ្នឹងគឺជាពេលមួយដែលខ្ញុំត្រូវរស់ខ្លួនឯងដោយសារខ្ញុំនៅស្ទោងស្រុកស្ទោងហ្នឹងនៅជាមួយតែបងស្រីនិងបងស្រីចឹងម៉ាក់ប៉ាអត់មានទេតែម្ឡងពេលហ្នឹងខ្ញុំត្រូវរៀនរស់ស៊ីខ្លួនឯងផងរៀនផងម្ឡងឆ្នាំហ្នឹងទៅជាឆ្នាំ1996-97ហ្នឹងគឺខ្ញុំលូកការ៉ែមតាមពិតខ្ញុំទៅរៀនផងខ្ញុំធ្វើការ៉ែមយត់លូកផងមានតែពេលទៅរៀនខ្ញុំដាក់ការ៉ែមកាការ៉ែមកៃយើងដែលយើងលូករាល់ថ្ងៃហ្នឹងទៅរៀនអញ្ចឹងពេលចេញលេងម្ដងមានពេល15នាទីខ្ញុំយកការ៉ែមទៅលូកតាមសាលាយកលក់តាមសាលាទៅពេលចេញពីរៀនមកវិញខ្ញុំយកការ៉ែមកទេហើយដាំបាយដាំអីញ៉ាំបងប្អូនអ្នកឯងទៅរហូតដល់ឆ្នាំ97ខ្ញុំមកទី11ហើយ
ញ៉ាំកើបប៉ុខ្ញុំទី11អញ្ចឹងហើយពេលហ្នឹងខ្ញុំបាយកំណត់គឺខ្ញុំធ្វើការ៉ែបោះដុំម្ដងយើងបោះដុំឲ្យអ្នកគាត់លក់តាមភូមិអញ្ចឹង100ដើម7000រៀល8000រៀលគាត់លក់បាន10000 12000អញ្ចឹងទៅអញ្ចឹងហើយយើងបែកលក់បោះដុំផងយកទៅលក់ខ្លួនឯងផងរហូតដល់ថ្នាក់ទី12ពេលខ្ញុំឡំបាត់ដុំបាទខ្ញុំសម្រេចចិត្តឈប់យកទៅលក់ខ្លួនឯងហើយគឺបោះដុំសតមកហើយថ្នាក់ទី12ហ្នឹងគឺខ្ញុំនឹងបងស្រីក៏បែកគ្នាបងស្រីគាត់មកនៅកោះកងជាមួយគាត់ដែររហូតទៅដល់ឆ្នាំ98ខ្ញុំបានប្រឡងបាក់ទប់ជាប់បាក់ទប់ជាប់ហ្នឹងពេលហ្នឹងចិត្តចង់មករៀនភ្នំពេញសុំប៉ាមករៀនភ្នំពេញប៉ាគាត់ថាគាត់មានលទ្ធភាពគ្រប់គងសាលារៀនហើយម៉ាក់គាត់ថាបើរៀនគាត់ជួយបានតែបើឲ្យមានគ្រប់គ្រាន់ដូចគេគាត់មិនមានទេតិចតួចអញ្ចឹងតែខ្ញុំធ្លាប់មករៀនដូចជាមកត្រេនជាទូទៅយើងបាក់ដប់ចុះយើងមកត្រេនដូចជា2ខែ3ខែដើម្បីប្រឡងទៅចូលមហាសាកលវិទ្យាល័យអញ្ចឹងណាអញ្ចឹងខ្ញុំមកនៅភ្នំពេញបាន3ខែពេលនោះការសិក្សាគឺមកនៅផ្ទះជាមួយបងប្អូនទេបងប្អូនតែខ្ញុំត្រូវដើរទៅរៀនពីក្រោយវាំងហ្នឹងទៅដល់បាក់ទូព្រឹកឡើងខ្ញុំដើរទៅរៀនតែនោះរៀនសាលាគរុជ័យថាវិញដើរទៅរៀនដើរទៅដើរមកដើរទៅដើរមកហើយទៅប្រឡងហ្នឹងដាក់ផែជា7មហាវិទ្យាល័យនោះតែពេលនោះខ្ញុំជាប់មហាវិទ្យាល័យភូមិន្ទភ្នំពេញហ្នឹងជាប់ជាគ្រូគីមីព្រោះតែសាខាខ្ញុំរៀនជារៀងរាល់ឆ្នាំខ្ញុំបានជាប់សិស្សបកាយគណិតវិទ្យានិងគីមីរៀងរាល់ឆ្នាំទៅពេលប្រឡងដាក់ពេទ្យផងដាក់សេដ្ឋកិច្ចផងដាក់ច្បាប់ដាក់ច្រើនមុខតែទៅពេលទៅជាប់យើងជាប់គ្រូគីមីពេលហ្នឹងយើងសម្រេចចិត្តថាសុំម៉ាក់នៅរៀននៅភ្នំពេញពេលហ្នឹងប៉ានឹងប៉ាក៏ខ្វាយជាមួយគ្នាប៉ាក៏ចង់ឲ្យរៀនម៉ាក់ក៏អត់ចង់ឲ្យរៀនតែប៉ាក៏ថារៀនតែអត់មានលទ្ធភាពអញ្ចឹងម៉ាក់ក៏ថាមានលទ្ធភាពអញ្ចឹងតែក៏ចង់ឲ្យយើងទៅនៅកោះកងមួយកោះដើម្បីរៀនរស់ស៊ីតែអញ្ចឹងហើយពេលហ្នឹងយើងក៏គ្មានជំរើសតែយើងបានចិត្តថាទៅកោះកងទៅនៅកោះកងជាមួយម៉ាក់ហើយកោះកងនេះគឺជាស្រុកកំណើតទី2របស់យើងកន្លែងទីយើងចាប់ដើមមុខជំនួញយើងអញ្ចឹងពេលទៅដល់កោះកងយើងឃើញពេលនោះយកតបានធ្វើអីទៅជួយលក់ផ្លែឈើមកហើយបងប្រុសខ្ញុំហ្នឹងគាត់ធ្វើការកាស៊ីណូតែពេលនោះវិស័យទេសចរកោះកងកំពុងតែចាប់តាមកកើតតិចហើយធនធាននៅកោះកងក៏អត់ទាន់មានអ្នកចេះភាសាអង់គ្លេសអញ្ចឹងនៅពេលមានបរទេសមកគាត់ចង់ដើរលេងចង់អីចង់រកព័ត៌មានអង់គ្លេសអត់មានអ្នកចេះសោះអញ្ចឹងហើយបងប្រុសនោះក៏បានណែនាំគាត់ថាគាត់មានម៉ូតូមួយហ្នឹងឲ្យខ្ញុំហ្នឹងទៅមើលផែទៅខាងផែរ៉ូយ៉ាល់ហ្នឹងពីបរទេសមកគឺឆ្លងអូបហ្នឹងពីត្រើយមកខាងមកទីរុំខេតអញ្ចឹងមកដល់ក៏ត្រូវរកព័ត៌មានទៅគេណាអីណាដើរលេងមិនក៏ត្រូវរកអញ្ចឹងគាត់ថាយកម៉ូតូទៅមួយទៅហើយគាត់មានពួកអ្នករត់ម៉ូតូនៅហ្នឹងគាត់ស្គាល់ច្រើនគាត់ណែនាំមកស្គាល់ហើយពេលភីបរទេសមកយើងរៀនធ្វើកាយនាំគាត់ដែរណាពេលហ្នឹងទៅដល់មានមិត្តភក្តិគាត់ចាស់ពីម្នាក់ទៅគាត់មើលភីមកមួយថ្ងៃមានភីហើយ6 7នាក់6នាក់តិចទេភីទៅចោដែរបរទេសអឺរ៉ុបហ្មងណាអញ្ចឹងមកយើងរៀនបទពិសោធន៍ពីគាត់មកវិញនាំភីដើរនាំភីដើរលេងអញ្ចឹងទៅបានរយៈពេលប្រហែលជា2 3ឆ្នាំបាទយើងទូបបិសាពីភីបតេយើងតំណេយើងសាងគួយនិយាយមួយគាត់គាត់ចែករំលែកបបិសាពីការធ្វើដំណើរពីវិស័យទេសចរពីជំនួញអញ្ចឹងព្រោះជួយភីទេសចរជាទូទៅគាត់មានគ្រប់បែបផែនទាំងអស់អ្នកខ្លះក៏អ្នករកស៊ីអ្នកខ្លះទៅក៏ជាអ្នកធ្វើការរាជការអញ្ចឹងគាត់
share បបិសាលគាត់មករហូតដល់ថ្ងៃមួយបានយើងសិក្សាឃើញថាហេបរទេសកើនហ្នឹងមួយថ្ងៃមាន10ជា20នេះចាប់ដើមកើនអញ្ចឹងហើយយើងបានគិតថានឹងបើកផ្ទះសំណាក់មួយដើម្បីទទួលទៅភៀវបរទេសយើងគិតថាបើសិនជាបើកផ្ទះសំណាក់មួយហើយភៀវមកគ្មានណាចេះអង់គ្លេសយើងមកនឹងណែនាំទៅភៀវនៅតកេងហ្នឹងអញ្ចឹងបានយើងទៅជួលផ្ទះសំណាក់មួយកន្លែងហ្នឹងដូចជាមានយើងសាងសង់ខ្លួនឯងទាំងអស់ពេលហ្នឹងធ្វើរ៉េស្តូរ៉ង់ទៅយ៉ាងទៅ10ជាងបន្ទប់16បន្ទប់ការនោះចាយដើមវិញកាលហ្នឹងគឺយើងចាយដើមទុនដូចជាអត់ដល់100,000ដុល្លារជួលកន្លែងគេមួយខែ300គេមានផ្ទះស្រាប់អីស្រាប់ជាទូទៅជាផ្ទះស្នាក់បែប backpacker អញ្ចឹងណាអញ្ចឹងតម្លៃបន្ទប់5រៀល7 8រៀលអញ្ចឹងអត់ត្រូវការច្រើនទេយើងកែច្នៃហើយយើងធ្វើ restaurant ខាងមុខបែបលក្ខណៈធម្មជាតិធម្មតាបរទេសចូលចិត្តមិនជា modern ទេអញ្ចឹងណាបែបឈើបែបអីអញ្ចឹងទៅពេលហ្នឹងក៏ជោគជ័យខ្លាំងនៅស្អីភឿបរទេសកើនហើយគាត់មកយើងមានអ្នកម៉ូតូអ្នកដែលគាត់ចាប់ដើមចេះរឿងរ៉ូស៊ីមួយភៀវបរទេសហើយគាត់ចាំនាំមករហូតគាត់មិនដឹងទៅណានាំមកហ្នឹងហើយខ្ញុំពេលហ្នឹងគឺលេងបានជួបគ្នាដែរទៅណាគឺនៅជាប់ក្នុងផ្ទះសំណាក់រៀនធ្វើម្ហូបខ្លះសេវីសភៀវខ្លួនឯងខ្លះចាយបន្ទប់ខ្លួនឯងខ្លះអញ្ចឹងទៅគឺនៅតាំងពីព្រឹកដល់ល្ងាចជួនកាលម៉ោង2ភ្លឺនៅយឺមនៅសេវីសភៀវរហូតអញ្ចឹងហើយពេលហ្នឹងចំណូលដូចជាមួយខែបានដូចជា100,000 10ជាង100,000អញ្ចឹងគុនជាដុល្លារយើងកាន់ហ្នឹងមួយខែ2,000 ដុល្លារដែរបាទចំណូលល្អអញ្ចឹងចែកបាយកំណត់ឃើញបោះទេមកហើយកាលហ្នឹងគាត់ជិះរ៉ូយ៉ាល់ទៅភ្នំកំពង់សោមទៅក្រុងសៀមនោះហើយទន្ទឹមពេលហ្នឹងឆ្នាំដូចជា2004ហ្នឹងអញ្ចឹងផ្លូវដែលយើងតបជាប់ពីផ្លូវ78មកកំពង់សោមហ្នឹងធ្វើហើយជាគ្រូកំហងតែអត់ទាន់មានស្ពានទេចឹងហើយកាលហ្នឹងគឺយើងបាយកំណត់ថាបើយើងមានភឿមួយថ្ងៃ10ជើងបន្ទប់30 40នាក់ហើយភឿណាក៏ទៅកំពង់សោមដែរកំពង់សោមពេញមកសោមពេញអញ្ចឹងបាយកំណត់ថាបើយើងទិញឡានតូរីសមួយដឹកភឿទៅកាន់តែពិសេសបាទបានលុយមួយតង់ទៀតទេព្រោះភឿក្នុងដៃយើងស្រាប់ថ្ងៃថ្ងៃក៏ទៅតរយ៉ាលរយ៉ាលអញ្ចឹងទៅយើងថាបើមានផ្លូវហើយរយ៉ាលថ្លៃផ្លូវគោកអាចធូរជាងអញ្ចឹងក៏មានកំណត់មួយទិញតូរីសមួយអាតូរីស Hyundai យើងអាកូរ៉េណែទៅណាយមួយកូរ៉េអញ្ចឹងទៅចាប់ផ្ដើមលក់ជាសម្បត្តិមិនជាក្រុមហ៊ុនទេខ្ញុំលក់យកសម្បត្តិលក្ខណៈឯកជនទេជួលទៅកង់ឡានម្នាក់មកបើកឡានទៅលក់សម្បត្តិមួយថ្ងៃពេញអញ្ចឹងទៅដឹកទៅកំពង់សោមហើយមកវិញអត់មានភឿទេអត់មានភឿបានតែឃើញថាឡើងទៅកំពង់សោមទៅរកមើលធ្វើម៉េចបើមិនមានភឿមកវិញបាទឲ្យគេជឿជាក់ថាមានភឿមកវិញបានគេឲ្យភឿមកអញ្ចឹងកាលហ្នឹងមានបងស្រីតកែទស្សនមិលីយានានៅកំពង់សោមគាត់នឹងជាតកែទស្សនមិលីយានាហើយជំនាន់ហ្នឹងគឺរកភី backpacker ហ្នឹងគាត់មានឡើងចង់60បន្ទប់ហ៎កាលហ្នឹងនៅហ្នឹងគឺអ្នកណាក៏ស្គាល់មិលីយានាដែរអញ្ចឹងហើយនៅពេលដែលគាត់បើផ្ទះសំណាក់មកជួបគាត់ទៅគាត់ក៏ថាអឺបងណៃយកមកមានអីបងជិះលក់ឲ្យអញ្ចឹងណាហើយមានមិត្តភ័ក្ដិក៏ណែនាំថានៅកំពង់សោមដែលយើងស្គាល់តាមរយៈមិត្តភ័ក្ដិដែរក៏ថាឲ្យតែមិលីយានាលក់ឲ្យខ្វាយភីតែមួយថ្ងៃមួយឡានចឹងបានមែនទៅចឹងមកវិញបាន7 8នាក់1 7នាក់តែយើងចេះតែរៀនដើរទីផ្សារសិក្សាពី how to market អញ្ចឹងហើយរៀនទៅខ្លួនឯងហ្នឹងធ្វើទៅសិក្សាទីផ្សារថាទៅកន្លែងណាដែលមានភ្ញៀវច្រើនអញ្ចឹងឈាមតាក់តងទៅសំណាក់ធំចឹងណាដើម្បីឲ្យគាត់លក់សបត់ឡានឲ្យពេលហ្នឹងចាំជោគជ័យហ៎ទិញឡានដំបូងបំផុតហ្នឹងប្រហែលជាមួយខែដំបូងខ្ញុំបើកខ្លួនឯងហ៎
ដើម្បីបើកមកសិក្សាថាតើផ្លូវផ្លូវវាមិនត្រាវេលាវាមិនផលលិបាវាមិនហើយមកដល់វងសោមនេះតើភីវមិនហើយមានពេលដើម្បីទៅតាក់តងទស្សនៈខ្លួនឯងផងអញ្ចឹងពេលហ្នឹងប្រឡាងបើមកដល់ហើយគេមកយកស្អែកឡើងទៅវិញទៅមកមួយខែរហូតតែយើងគិតថាអូយើងដឹងភីវមានធេហើយមកវិញមានខ្លះរហូតតែអញ្ចឹងបានយើងជួលគេបើរហូតទៅដល់យើងពង្រីកវិញមានឡានមួយហើយទិញឡានថែមួយទៀតដែរយើងគេថាភីវច្រើនទេទិញឡានមួយទៀតអញ្ចឹងមានឡានពីរមួយទៅមួយមកមួយទៅមួយមកអញ្ចឹងទៅវិស័យទេសចរពេលហ្នឹងហាក់ដូចជាឲ្យឱកាសយើងដែរបាទចេះតែកើនកើនអញ្ចឹងបានលុយទៅទិញថែមទៀតដែរទិញរហូតដល់ឡានបាន4គ្រឿង4គ្រឿងហើយទៅដល់ឆ្នាំដូចជា2007អីហ្នឹងពេលហ្នឹងគឺឡានត្រង់រិទ្ធមនីចូលយើងមានឡានប្រហែលជា6 7គ្រឿងហើយពេលហ្នឹងស្រាប់ឡានត្រង់រិទ្ធនេះគេចូលតែស្ពានអត់ហើយទេគេយកឡានត្រង់ទៅគេទៅសាងភ្នៅសាងហើយតែពេលហ្នឹងវាប៉ះពាល់លើភ្នៅរបស់យើងបាទវា impact មកយើងហើយយើងថាអីបើឡានត្រង់ហើយកាលហ្នឹងគេគាត់ថាក្រុមមុនរិទ្ធនេះគេធំបាទអញ្ចឹងហីយើងបើនៅទៅຕົកអញ្ចឹងតិចទៀតយើងអស់ភ្នៅហើយបាទអញ្ចឹងបែបគំនិតហ្នឹងគឺគេថានឹងទិញឡានក្រុងដែរបាទបើទិញឡានក្រុងវាអត់តាន់គេអញ្ចឹងលុកឡានតូចតូចខ្លះហើយថែមលុយខ្លះទៅទិញឡានក្រុងកាលហ្នឹងតទិញ4គ្រឿងទៅសាយសាងតគ្នាសាងគ្នាមកកលាក់មកកលាក់ពីទៅដល់ឡានឆ្លងកើទេទៅសារអាទូកឆ្លងហ្នឹងតូចតូចកណូតឆ្លងហ្នឹងអញ្ចឹងភឿនៅហ្នឹងលើកអីវ៉ាន់ឆ្លង4ដំណាក់ឡានតតៃតពាំងរូងដងទឹកសែអំបលហើយបានទៅហូអញ្ចឹងបែរគំនិតហើយបាននឹកឃើញការហ្នឹងមានទស្សនៈបុណ្យធម៌មួយក៏ជាម្ដាយមិញដែរបានចេញជាព្រះបុណ្យធម៌ក្រុមហ៊ុនឡើងហ្នឹងបបោរព្រះបុណ្យធម៌ការហ្នឹងមានទស្សនៈបុណ្យធម៌ហើយខ្ញុំឈ្មោះវិរៈពេលអញ្ចឹងទៅពេលហ្នឹងក៏មានទស្សនៈបុណ្យធម៌ក៏មានភីបតេច្រើនដែរដល់ពេលបែរគំនិតក៏នឹកឃើញថាឥឡូវបើកជាឡានត្រង់ទៅចូលគ្នាក៏តាឡើយចូលគ្នាទៅដើម្បីទប់ជាមួយខាងរិបនីយាយមកអញ្ចឹងយើងតទិញឡានក្រុងដែរតែអត់ទិញ45កៃក៏ហ្នឹងមើលឃើញឡាន45កៃធំមែនទែនហ្មងព្រោះយើងគាត់បើកឡានទូចទូចអញ្ចឹងយកអា35កៃវិញនឹងទូចបន្តិចអញ្ចឹងហើយគិតរឿងថាតើបើកក្រុមហ៊ុនមិនហើយដាក់ឈ្មោះអីពេលហ្នឹងគឺមានបងប្រុសនៅគណៈទីនិជ្ជការគាត់ថាបើបើកឈ្មោះក្រុមហ៊ុនក៏រត់ការឲ្យអស់ទៅជា7-800ឡាទេក៏រត់ការឲ្យហើយដាក់ឈ្មោះទៅដំបូងខ្ញុំចង់ដាក់ទៅវិរៈ express អញ្ចឹងទេតែគាត់ថាអីមានឈ្មោះគាត់ខ្លាំងខ្លះដែរអញ្ចឹងណាឥឡូវវិរៈបុណ្យធម៌ទៅអញ្ចឹងអញ្ចឹងឆ្នាំ2007ឆ្នាំពិតក្រុមហ៊ុនសេតាប់ឆ្នាំ2007ជាសេតាប់ជាក្រុមហ៊ុនពេញសិទ្ធហ្មងអញ្ចឹង2007គឺក្នុងនោះមានឈ្មោះខ្ញុំនិងបុណ្យធម៌ហ្នឹងតែដំណើរការជីកាមពេលហ្នឹងយើងឈប់គិតតែរឿងបរទេសហើយយើងបើកជាសេវាទាំងភ្ញៀវខ្មែរទូទៅហ៎មានទៅភ្នំពេញមានកំពង់សោមខ្មែរក៏ដឹកបោះទេក៏ដឹកហ៎ចាប់ដើមបង្ហាញខ្លួនហើយយើងបើកឈ្មោះក្រុមហ៊ុនហើយជួលអូហ្វីសគេនៅមាត់ផ្លូវមរងកនមួយខែ150ដុល្លារអញ្ចឹងចាប់ដើមមានបុគ្គលិកហើយតែទស្សនៈយើងក៏នឹងមានដែរនៅដំណើរការទេអញ្ចឹងមានបុគ្គលិកសម្បត្តិ2នាក់លក្ខណៈគ្រួសារអញ្ចឹងលក់ទៅតែពេលនេះពេលនោះហាក់ដូចជាភ្ញៀវខ្មែរយើងគ្រប់គ្រងខ្លាំងដោយសារយើងជាជាពង្រឹងសេវាពេលហ្នឹងយើងមើលតាតើសេវាយើងមិនសេវាយើងជ្រើសរើសបុគ្គលិកដែរគាត់ slow ត្រង់ព្រោះធម្មតាឡានតិចអញ្ចឹងងាយចម្រាញ់បុគ្គលិកណាអញ្ចឹងនិយាយរាល់អ្នកដែលចិត្តស្និទ្ធថាអាចនិយាយស្ដាប់គ្នាមើលទៅបុគ្គលិកនៅណាគាត់អាចសេវាទៅលើភ្ញៀវបាន
អញ្ចឹងពេលហ្នឹងភឿខ្មែរតែគាត់នៅកោះកុងហ្នឹងក៏គ្រប់ត្រួតច្រើនបាទយើងពេញពេញរិទ្ធនីទៀតតែរិទ្ធនីចាប់ដើមទៅពេលឃើញយើងភឿច្រើនក៏ទម្លាក់ថ្លៃក៏ទម្លាក់ថ្លៃធ្វើម៉េចឲ្យយើងធ្វើខាតបាទហើយដល់ពេលហ្នឹងដៃគូខ្ញុំខាងមុនតាមហ្នឹងគាត់មើលទៅទីសារគាត់ថាដូចមិនកើតែគេថងគេលេបតបាក់យើងអញ្ចឹងគាត់បានហៅខ្ញុំមកគាត់ថាវរៈឥឡូវគួយឯងយកក្រុមហ៊ុនទាំងអស់ទៅអ៊ីចាស់ហើយអ៊ីឈប់រស់ស៊ីហើយអញ្ចឹងណាហើយធ្វើតឯងទៅពេលអញ្ចឹងខ្ញុំគិតថាយើងធ្វើតឯងតែមើលកម្លាំងចិត្តយើងមាននិយាយថាយើងធ្វើទៅរួចយើងគិតថាអត់ភីវខ្មៅយើងមានបរទេសច្រើនអញ្ចឹងហើយគាត់ថាឥឡូវលក់យើងហើយបាច់ឲ្យលុយដំទេកាលហ្នឹងគាត់លក់ទៅជា40,000-50,000ទេហ៊ុនគាត់ឲ្យយើងអញ្ចឹងហើយគាត់ថាឥឡូវឲ្យជាខែទៅដល់ខែ10,000-10,000រកបានបណ្ដាលប៉ុណ្ណឹងទៅតែកិច្ចសន្យាមួយគាត់មកអញ្ចឹងខ្ញុំរាជថាឥឡូវបើអ៊ីឈប់ក៏ឈប់ដែរតែដោយសារអំឡុងពេលតែយើងរកមួយគ្នានោះវាមានបញ្ហាទាំងណាតិចតួចវាមិនច្រើនទេដោយសារការសម្រេចចិត្តនឹងយើងនឹងគាត់ជួងការយើងសម្រេចចិត្តអញ្ចឹងយកបានសិតជាប្រព័ន្ធក្រុមហ៊ុននេះគាត់ទៅប្រាប់បុគ្គលិកផ្សេងអញ្ចឹងទៅបុគ្គលិកគាត់បាក់ធ្វើការអញ្ចឹងខ្ញុំរាជថាទិញយកទៅតែបងគាត់ជាខែទៅមួយខែ 3-4,000 ឯកាហ្នឹងអញ្ចឹងមិនជាងកាន់ក្រុមហ៊ុនសុបតែឯងសូមកាត់ត្រង់ចំណុចនេះបន្តិចនៅពេលដែលជួបដៃគូប្រជែងមួយខ្លាំងហើយហើយបែរជាដៃគូរស់ស៊ីជាមួយគ្នាហ្នឹងបែរជាដកថយទៅវិញតើនេះជាការលំបាកមួយនៅក្នុងពេលចាប់ដើមជីវកម្មនេះដែរទេបាទបាទហ្នឹងជួបច្រើនជាទូទៅធម្មតាយើងបើកអាជីវកម្មនៅអត់ទាន់រឹងដៃរឹងជើងអីអញ្ចឹងទុនជាមែនទេដើមទុនយើងក៏មានមិនពេលយើង set up ក្រុមហ៊ុនហើយមានcapital មួយដើម្បីទុកខាតែមានន័យថារងមួយខែទុកមួយខែអញ្ចឹងខាតច្រើនពេកក៏ត្រឹងប្រឹងសេរីលុយអញ្ចឹងមានសម្ពាធខ្លាំងតែជាកម្លាំងចិត្តមួយយើងគិតថាយើងនឹងធ្វើបានដោយសារអំនួតតែខ្លួនឯងធ្លាប់ជោគជ័យតាំងពីបាតដៃទៅទេមកដល់ថ្ងៃនេះហើយយឺនផលលបាវាជួបច្រើនអញ្ចឹងយើងគិតថាយើងប្រហែលអាចធ្វើបានអញ្ចឹងយើងកុំតែមានផ្លូវដើរពេលហ្នឹងគឺពេលយកគិតមកជាដើមមកជាណាតែគឺថាភៀវក្នុងដៃខ្លួនឯងបរទេសច្រើនហើយមិត្តភក្តិដែលរស់ស៊ីមួយភៀវបរទេសតែយើងធ្លាប់រស់ជាមួយបដិបត្តិរបស់គាត់ចេះរស់ស៊ីបរទេសហ្នឹងច្រើនអញ្ចឹងគាត់នឹងនៅខាងយើងយើងគឺថាបើអត់ភៀវខ្មែរក៏មានភៀវបរទេសដែរអញ្ចឹងពេលហ្នឹងឡើងទៅថៃឡើងទៅត្រាតកោះឆាងដើម្បីប្រមូលទីផ្សារបរទេសមកបោះដេរិចឲ្យយើងមកដើម្បីយ៉ាងណាព្រោះជំនួយមួយយើងគេថាធ្វើជោគជ័យមិនមែនកាប់កំពុងរងចាំដឹកភ្លៀងទេយើងគេថាត្រូវរកអីមួយដើម្បីទប់ឲ្យហើយមានន័យថាអស់អានេះមាននេះទប់អញ្ចឹងយើងគេថាតបបីរឹបនេះវាយតម្លៃខ្លាំងចុះបរទេសគឺមិនអាចប្រភពព័ត៌មានពេលហ្នឹងដើរមកដើរទៅប្រាប់បរទេសបានទេគេថាភៀវដៃថងដៃអ្នកដែលនាំភៀវយើង10ជាងអ្នកហ្នឹងគាត់នាំមកគង់ទៅបានយើងអញ្ចឹងអាហ្នឹងជាដើមទុនដើម្បីទប់ការខាតទេអញ្ចឹងផលលំបាកមានច្រើនតែនៅពេលដែល operate ហាក់ដូចជាឱកាសឲ្យផងហើយនឹងការខំប្រឹងប្រែងរបស់យើងផងជាទូទៅមិនមែនថាអ្នកខ្លះឆ្លាតហើយដឹងទៅជោគជ័យទេដូចជាឱកាសឲ្យពេលហ្នឹងក៏សារកំណើបរបស់ទេកើនរហូតអញ្ចឹងណាហើយពេលហ្នឹងគឺភ្នៅខ្មែរយើងក៏កង់មិនដែរស្គាល់ឡានក្រុងទេគាត់ចង់សារជិះតាក់ស៊ីវាគ្រោះថ្នាក់ផងផ្លូវភ្នំក៏គិតថាអញ្ចឹងហើយជាឡានក្រុងទៅវាទលាយអីវ៉ាន់ដាក់បានច្រើនអញ្ចឹង
ហើយណាមួយក្នុងខែគាត់ស្គាល់យើងគាត់គ្រប់គ្រងយើងច្រើនជាងស្គាល់រាប់អានអញ្ចឹងទៅក៏ប្រើសេវារបស់យើងទៅរហូតដល់យើងឈប់ប្រើ35ក៏យើងចង់ទិញអាឡាន45ក៏អាធំធំពីរជាន់ចូលទិញ3គ្រឿងចូលថែមទៀតដើម្បីប្រេចទីផ្សារទៅភ្នំពេញអញ្ចឹងទៅអញ្ចឹងរហូតទៅដល់ឆ្នាំមួយដូចជា2010នេះគឺស្ពានយើងហើយអស់ហើយអញ្ចឹងអញ្ចឹងឡាយអស់រត់ដរិចពេលហ្នឹងរដ្ឋមន្ត្រីក៏ធ្វើយើងវាថាការដែលគាត់ទម្លាក់ថ្លៃអត់បែកការហ្នឹងតម្លៃតាំង 35,000 រហូតដល់តម្លៃសល់ 22,000 ដុល្លារឡើយកោះកុំវិញ 22,000 បាទឥឡូវក៏នៅប៉ុណ្ណឹងនៅតាមប្រវត្តិហ្នឹងនៅហ្នឹងអញ្ចឹងរហូតដល់តម្លៃមួយនឹងរៀងខ្លួននឹងថេឡើងវាយក៏មិនមានមិនវាយក៏ប៉ុណ្ណឹងវាយក៏ប៉ុណ្ណឹងអញ្ចឹងក៏រត់តគ្នាទៅមកទៅមកទៅអញ្ចឹងរត់រហូតទៅដល់ឆ្នាំ2011បានមួយឆ្នាំដែលខ្ញុំវាលុកទីផ្សារកំពង់សោភ្នំពេញហើយពេលហ្នឹងយើងគេចែកណែនាំថាម៉េចយើងជោគជ័យផ្លូវកោះកុងភ្នំពេញកំពង់សោមខ្លាំងមិនទៅរត់សៀមរាបសៀមរាបភ្ញៀវគេច្រើនណាស់អីណាស់អញ្ចឹងពេលហ្នឹងក៏គិតថាយើងដើមទុនដល់ទិញឡានមួយថ្លៃអញ្ចឹងទៅខ្លាយទៅប៉ះទីផ្សារគេខ្លាំងអញ្ចឹងគេថាបរឹងទីផ្សារឡើងរឹងសិនតែមានឆ្នាំ2011ហ្នឹងដែរគឺក្រុមហ៊ុនកម្មជាកូននេះបលូញាវ៉ាជូដានេះគាត់គ្រប់គ្រងអត់បានគ្រប់គ្រងអត់បានមានគេណែនាំហ្នឹងគាត់ចង់លក់ក្រុមហ៊ុនគាត់ដែរលក់ក្រុមហ៊ុនគាត់ឬក៏រដ្ឋគូសហការពេលហ្នឹងក៏ខ្ញុំបានលេខទូរស័ព្ទរបស់គាត់បានអីទៅក៏ទេតតងគាត់ណាត់ជួបគាត់ណាត់ជួបគាត់ក៏ថាក៏គ្រប់គ្រងបានទេក៏ខាមខែ30,000 20,000រហូត30,000 40,000អញ្ចឹងណាអញ្ចឹងបើយើងឲ្យជំរឿយើងពីរតែខ្ញុំមិនគាត់ក៏ចង់លក់ទេចង់រសារឈ្មោះហ្នឹងអញ្ចឹងសហការមួយគាត់សហការមួយគាត់គាត់ថាឥឡូវបើសហការហ្មងប្របាក់ធ្វើម្ចីឥឡូវដឹងតែឲ្យលុយគាត់ទៅមួយខែ9,000ណាហើយការនឹងឡើងគាត់មាន16គ្រឿងឡើងត្រង់អញ្ចឹងបរិយាយកទៅគ្រប់គ្រងទៅមានន័យថាគាត់ផ្ទេ business យើងគាត់បានតែយកប្រូបាទតែយក profit ទៅកុំបាក់ធ្វើ MG បែរធ្វើមិនធ្វើទៅបានទៅហើយ5ឆ្នាំយកឡានទៅពេលហ្នឹងភាសាក្នុងក្រុមការងារតាមពិតខ្ញុំមានមិត្តភ័ក្ដិជួយការងារច្រើនក្នុងក្រុមការងារកាន់ទាំងផ្នែកឡានកាន់ទាំងសាខាភ្នំពេញពងសោមជាទូទៅសមិទ្ធភ័ក្ដិអញ្ចឹងណាហើយយើងក៏បានសម្រេចចិត្តយកក្រុមហ៊ុនគាត់យកមកគ្រប់គ្រងមកពេលហ្នឹងផលវិបាកមានបញ្ហាមែនទេនៅពេលយើងគ្រប់គ្រងក្រុមហ៊ុនគាត់មកយើងមានដឡានកាលហ្នឹងមាន7,800គ្រឿងមកកាន់ឡាន16គ្រឿងភ្លាមអញ្ចឹងវា over control លើសពីអ្វីដែលយើង expect អញ្ចឹងណាហើយពេលហ្នឹងគឺប្រធានសាខាខ្ញុំនៅកំពង់សោមួយហ្នឹងគាត់ចាប់ផ្ដើមមានបញ្ហាកលុកយើងពេលគាត់មិនធ្វើតាមគោលការណ៍គ្រប់គ្រងរបស់យើងតាមតែរឿងគាត់អញ្ចឹងយើងព្យាយាមគៀបគាត់ឲ្យតាមគោលការណ៍របស់យើងគាត់អានគាត់ថាភឿគាត់មានក្នុងដៃរបស់គាត់ពេលហ្នឹងយើងម្លែងទីផ្សារគាត់អស់ហើយអញ្ចឹងគាត់ទិញឡានខ្លួនគាត់មករត់ដែរនៅពេលយើងរឹបគាត់ខ្លាំងហ្មងគាត់មានលុយអញ្ចឹងគាត់បាយគាត់ថាត្រូវមករត់ប៉ុណ្ណឹងមករត់ម្បានគាត់ទិញឡានក្រុង2គ្រឿងដែរគាត់លក់ដីបានហើយបានទិញ2គ្រឿងដែររត់ពេញកំពង់កោះកង់កំពង់សោមតែភឿបោះទេចាអញ្ចឹងយើងជួបគំពីទីតើមួយគាត់ផងយើងគ្រប់គ្រងរឿងថ្មីទៀតអញ្ចឹងឡានគាត់នឹងរត់ប៉ោយប៉ែតបាត់ដំបងសៀមរាបទៅតែផ្លូវយើងអត់ដែររត់ទាំងអស់ហ្មងអញ្ចឹងណាអញ្ចឹងយកមកគឺរសារគោលដៅគាត់ចាស់រត់សាក់រត់មកអញ្ញេអញ្ញៃគឺពីត
តកង់វាក៏មិនសូវស្ដាប់យើងគ្រប់គ្រងមកលើកុំបានហើយធម្មតាយើងក៏បានសេតដាប់ឯងពេលហ្នឹង loss control មែនទែនហ្មងហើយមានមិត្តភ័ក្ដិពីរបីអ្នកដែលថាអ្នកចំណិតយើងហ្នឹងគឺជួយការងារហ្នឹងច្រើនណាស់តែជួយមិនក៏ទៅបាត់ជាប់ដែរគេក៏អត់ទាន់ស្គាល់ក្រុមហ៊ុនភ្ញៀវហ្នឹងទៅក៏អត់មានពេលហ្នឹងមួយខែដូចជា4 5ខែដំបូងខាតមួយខែ30000 40000ហ្នឹងទាំងភេទាំងអីហ្នឹងខាត30000តែយើងយកផ្លូវកោះកង់យើងទៅទប់អត់ចង់ជាប់ទេផ្លូវកោះកង់យើងចំណេញមេនៃមេកំពុងសំចំណេញយកឲ្យលុយទៅទប់អាហ្នឹងតែបាត់បញ្ជីមកអាខាងចំណេញយើងទប់ខាងហ្នឹងខាតតែ10000ជាងទី20000ជាង20000អញ្ចឹងពេលហ្នឹងគឺយើងចាប់ដើមគិតទេបើនៅតែរត់អញ្ចឹងរត់មិនក៏មិនជាប់ទេព្រោះក្លានក៏ខូចបុកកលើកក៏លុកហើយគ្រប់គ្រងបញ្ជីក៏មិនបានអីមិនបានអញ្ចឹងណាហើយពេលហ្នឹងយើងគិតបាយរឿងធ្វើឡានពេលយប់ហើយសម័យវិញណាបាទនៅឃើញថាភ្ញៀវនៅកំពង់សោមច្រើនបាទសៀមរាបក៏ច្រើនយើងទីតាំងដែលតំបន់អង្គរមកតំបន់ឆ្នេរហើយយើងគិតថាបើសិនជារត់ពីកំពង់សោមទៅយើងកាកលេមកប្រហែលជា10ម៉ោង11 12ម៉ោងយើងគិតអញ្ចឹងបើយើងរត់ពេលយប់ហ្មងប្រហែលជាល្មមទៅដល់នៅភ្លឺហើយបាទអញ្ចឹងបែកគំនិតរត់ឡានពេលយប់បានឡើងធ្វើជាឡានយកវិញកាលហ្នឹងឡានយកបោះឡានចាំជីកូមានអាកៃសឡុងគេធំធំអត់ទាន់ធ្វើជាខេគេទេអញ្ចឹងសាក់លបងទីសានឹងសាក់មើលនិយាយគេខ្លួនឯងថានឹងជោគជ័យព្រោះយើងវិភាគទៅមើលនៅចិននៅទេសធំធំរត់យកបាននៅថៃក៏ធ្លាប់រត់យកបានដែរអញ្ចឹងយើងសាក់ធ្វើទីផ្សារកំពង់សោមសៀមរាបរត់យកដើរទីផ្សាររត់យកទៅដល់សៀមរាបហ្នឹងជួបមិត្តភ័ក្ដិអ្នកលួយកងហេហ្នឹងគេមានភ្ញៀវបែបអេជិននៅគេស្គាល់អស់ហើយនៅសៀមរាបទឹកដីនៅសៀមរាបរបស់គេគេថាអីរត់ជប់ផៃជាដើរបងតែបើអញ្ចឹងបងសាក់ធ្វើទៅគាត់នឹងជំរុញទីផ្សារហើយអញ្ចឹងទៅពេលដើរទីផ្សារសៀមរាបកន្លែងថ្មីសុទ្ធមកឃើញណាស្គាល់រាបបន្ថាំអញ្ចឹងភ្នាក់ច្រើនអេជិនក៏ច្រើនថាយើងមើលទៅដូចឈូតឯងហ្មងគាត់ថាយើងឈូតឯងហើយរត់មករត់យប់រត់អីមានភៀវមកពីណាអញ្ចឹងហើយតែពេលយើងដើរទីផ្សារហ្នឹងហើយអេចឹងគាត់ថាឥឡូវសាក់លក់សាក់មើលតែគាត់ជាមជាលក់ឲ្យតែទៅតែមកគាត់នៅគិតគប់គ្នារត់ជុំហ្នឹងដឹងតែមិនចូលចិត្តទេមានភៀវណាធ្វើដំណើរយកស្រុកយើងយកគេខ្លាចផងអីផងអញ្ចឹងណាតែតាមពិតភៀវខ្មែរគាត់បាទគាត់ខ្លាចទៅធ្វើដំណើរយកហើយអញ្ចឹងណាហើយតែពេលយើងរត់បានមួយយកកាលហ្នឹងភ្ញៀវនៅបិបោបិបោទេអញ្ចឹងណាកាលហ្នឹងឡានយើងដូចជា31 32ក៏អីទេអញ្ចឹងណាបាទយើងសាកដំណើរការរត់ឡាន1ទៅ1មកហ្នឹងបាទអញ្ចឹងខែចាំតិចខ្ញុំជួបគាត់តិចសិនហើយទៅក្រោយហើយដល់ពេលយើងរត់ដំបូងហ្នឹងយើងវាចូលចិត្តទៅសាកអីទៅកង់ដែលល្អល្អយើងយកទៅបើកហ្នឹងអស់កូនថាគាត់នៅមួយយើងយូរហើយកក់ក្តៅអញ្ចឹងទៅយើងយកទៅបើកផ្លូវអញ្ចឹងក៏តាជោគជ័យគឺអេជិនហ្នឹងគាត់កក់ក្តៅហ្នឹងទៅកង់ឡានបើកល្អណាស់អីណាស់ទីខ្មែរអត់មានទេតែបតេគាត់មិនបានគិតថាយកធ្វើដំណើរយកខ្មែរគ្រោះថ្នាក់ហ្មងគាត់អត់ដឹងថាចំណេញពេលមកបាទប្រហែលដល់អញ្ចឹងអត់លុយអត់ទៀតសំណាមបាច់អស់ហើយ holiday គាត់ត្រូវដើរមួយអាទិត្យបានដូចពីអាទិត្យអញ្ចឹងណាអញ្ចឹងបោះទេទៅចាប់បានកើនច្រើនទៅអញ្ចឹងពេញទៅពេញមកបានបែកគំនិតវិញទៀតហ៎និយាយថាអញ្ចឹងបើសិនភ្ញៀវធ្វើដំណើរយប់ហ្នឹងច្រើនវាសាររត់ពេញសៀមរាបមើលព្រោះ
ព្រមពេញសៀមរាបក៏ជាតំបន់ធំដែរខ្មែរក៏ច្រើនបរទេសក៏ច្រើនអញ្ចឹងសាក់ប្រម៉ូតរត់សាក់មើលមកពេញសៀមរាបមកវល់ទៀតដែរអំឡងពេលតែខែតំបន់ដែលយើងរត់ណាយបើហ្នឹងហើយបានយើងជោគជ័យគឺយើងអត់ខាទេຕົកបានទេរកការខានអញ្ចឹងជាយ៉ាងកាត់អវរត់ពេលថ្ងៃដែលខានហ្នឹងកាត់បន្ថយចេញយកឡានហ្នឹងមករត់យប់អញ្ចឹងហើយយើងរត់ពីឡានសល់ច្រើនពេលហ្នឹងឡានសល់នឹងយកទៅណាទុំឃ្លាំងវិញមិនឆ្នៃរត់យប់មិនកើតអញ្ចឹងផ្លូវរត់បានទេពេញសៀមរាបយើងសាក់រត់ពេញសៀមរាបពេលហ្នឹងពេលប្រម៉ូតស្រាប់តែពេញសៀមរាបខ្មែរក៏ចាប់អារម្មណ៍ច្រើនជាងបរទេសបរទេសតិចតែយើងគិតថាបរិញ្ញពេញសៀមរាបយើងតទៅចេញម៉ោង12យប់ប្រកាសថារយៈពេល6ម៉ោងទៅដល់នោះភ្លឺមិនអាចចេញម៉ោង8 9ទេព្រោះដល់ស្ទើរហើយអញ្ចឹងអញ្ចឹងគិតដំបូងថាបរទេសច្រើនតែស្រាប់តែរត់ខ្មែរចាប់អារម្មណ៍ច្រើនហើយយើងសើវេមើលកំណត់ពួកគាត់ក៏ថាភាគច្រើននិស្សិតអង្គការតៃរិជ្ជការទៅលេងផ្ទះបាទតែក៏ថាលោកមុនអត់មានឡានយប់វេទនីខ្ញុំជិះឡាននិសានចេញពីនោះមកមកដល់នេះបានបានចូលរៀនជួលឡានចូលយ៉ាងឡើយមានយប់អញ្ចឹងនឹងទៅឡើងមកទៀងទាត់អញ្ចឹងណាអញ្ចឹងធ្វើឲ្យគាត់ចាប់ដើមចាប់អារម្មណ៍ខ្លាំងណាស់រត់តាំងពីម៉ោង 2:10 ទៅដល់ 6 អញ្ចឹងជាពេលមួយដែលយើង improve ខ្លួនឯងណា